โอเคសួស្តីអ្នកទាំងអស់គ្នាវីដេអូនេះខ្ញុំក៏ចង់បង្ហាញទាក់ទងការដូររូបកន្លែងនេះកន្លែងនេះយើងអាចឃើញរូបផ្សេងផ្សេងក្លមខ្ញុំធ្លាប់ដូរវាទៅជា logo របស់កំពីប៉ុន្តែថ្ងៃនេះខ្ញុំចង់ដាក់ logo ផ្សេងខ្ញុំចង់ដាក់រូបផ្សេងអញ្ចឹងមានតែ logo ស្អីក៏បានដែរអញ្ចឹងមែនតើយើងរៃយើងត្រៀមសិនរូបរបស់យើងហ្នឹងដូចកន្លែងនេះខ្ញុំចង់ដាក់រូបមួយនេះរូបថតរូបឯនឹងប៉ុន្តែយើងត្រូវសរេវាដូចជាប្រភេទ PNG សិនបើសិនវាប្រភេទផ្សេងយើងអាចរាយคลิกហើយដូចជាប្រភេទ JPEG ឯណាយើងអាចរាយคลิก rename វាមកហើយកន្លែងនេះយើងដូរទៅជា PNG ទៅគឺយើងបានប្រភេទ PNG អញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺយើងរាយคลิกហើយយកពាក្យ configure application launcher ហើយបន្ទាប់មកគឺកន្លែងនេះយើងចេញឡើងមាន icon នេះយើងចុចលើវាមកយកពាក្យថា choose នៅក្នុងនេះវាមាន default យើងច្រើនដែរយើងអាចរើសបានណាជា icon សម្រាប់តាមនៅកន្លែងនេះមានរូបសាទមានរូបកៅកាហ្វេរូបអីណាជា application ដែលយើងប្រើនៅក្នុងកម្ពីរបស់យើងហ្នឹងប៉ុន្តែនៅកន្លែងនេះយើងអត់រើសតែនេះទេយើងរើស other icon ហើយចុច browse ទៅរករូបភាពដែលយើងបានទុកអញ្ចឹងយើងមើលអាចចូលដាក់នៅក្នុងណាប៉ុន្តែតែនៅលើ desktop នេះវាអត់ work ទេអញ្ចឹងអាច save វានៅក្នុង document មិនណាហើយ select យកវាមកចុច open ជួយអាច delete ឡើងនេះអញ្ចឹងពេលដែលវាចេញអញ្ចឹងហើយយើងចុច apply okay អញ្ចឹងនេះយើងបានរូបរូបថតរបស់យើងដាក់នៅកន្លែងនេះអញ្ចឹងវាចង់ដាក់ customize ដាក់រូបអីរូបក្រាស់ឬក៏រូបខ្លួនឯងអាចដូរតាមរយៈនឹងមកសូមបញ្ជាក់ថានេះគឺនៅលើ version 2របស់កម្ពីបាទសូមអរគុណ